ជំរាបសួរទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមនាំអ្នកទាំងអស់គ្នាទៅលេងតំបន់មួយនៃផ្នែកសៀមរាបដែលមានឈ្មោះថាបឹងពីរៀងហើយដំណើរកំសាន់របស់យើងនៅថ្ងៃនេះគឺនាំមកជូនដោយត្រាវេលចង់នឹងថាតើនៅពីរៀងមានអ្វីស្អាតមានអ្វីប្លែកមានអ្វីល្អខ្លះតោះអញ្ជើញទស្សនាវីដេអូនេះរហូតដល់ចប់ពីរៀងគឺជាតំបន់អភិរក្សជីវៈចម្រុះដ៏ធំមួយនៅក្នុងខេត្តសៀមរាបហើយវាមានទីតាំងស្ថិតនៅផ្នែកខាងត្បូង ជាប់នឹងបឹងទន្លេសាបនៅក្នុងទឹកដីខេត្តសៀមរាបនៅតាមដងផ្លូវទៅកាន់បឹងពីរៀងយើងអាចទស្សនាជាមួយនឹងទេសភាពស្អាតស្អាតជាច្រើនជាពិសេសស្រែប្រាំងដែលប្រជាកសិករបស់យើងកំពុងតែដាំដុះហើយកំពុងតែលាស់ពណ៌បៃតងស្រស់នៅតាមដងផ្លូវទៅកាន់បឹងពីរៀងនឹងទស្សនាសត្វស្លាបលោកអ្នកនឹងឃើញបំរាមចំនួនទាំងអស់9ចំណុចដូចនៅក្នុងវីដេអូ ក្រោយពីជិះទូកកំសាន្តមើលសត្វស្លាបអស់ប្រមាណជាដប់ទៅ15នាទីអ្នកបើកបររបស់យើងនឹងជួលលោកអ្នកទៅដល់កោះមួយដែលនៅកណ្ដាលបឹងពីរៀងតែម្ដងដែលនៅទីនោះលោកអ្នកអាចដើរកំសាន្តនៅក្នុងព្រៃមើលដើមឈើដែលបែកមែកសាខាដែលចូលចម្លែកផ្លែយើងពុំដែលឃើញនៅទីគោហើយលើសពីនោះទៅទៀតលោកអ្នកអាចស្ដាប់សំឡេងសត្វស្លាបដែលយំអឺងកងកំពុងខ្ជិលខ្ចៅនៅក្នុងព្រៃព្រៀបដូចជាតន្ត្រីមួយដែលប្រគំដោយតន្ត្រីករយ៉ាងចំណាន បន្ទាប់ពីដាក់កំសាន្តនៅលើកោះអចិត្យអ្នកបើកបរទូករបស់ពួកយើងនឹងជូនយើងឆ្មើជុំវិញបន្តទៀតនៃបឹងពីរៀងដើម្បីគយគន់ទស្សនាសត្វស្លាបជាច្រើនផ្សេងទៀតហើយនៅទីនោះលោកអ្នកអាចមើលឃើញនៅសត្វស្លាបជាច្រើនប្រភេទដូចជាសត្វកុកសត្វទុងនិងសត្វផ្សេងៗទៀតដែលយើងមិនបានស្គាល់ដូច្នេះបើសិនជាលោកអ្នកមានឱកាសមកកំសាន្តនៅសៀមរាបកុំភ្លេចទៅសោះបឹងពីរៀងអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ